Channel King English Cambodia ខ្ញុំបាទវុទ្ធីនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកជាមួយបងប្អូនអំពី English idioms គឺគ្រាមភាសាអង់គ្លេសបាទឥឡូវយើងចូលទៅមើលគ្រាមភាសាបាទឬក៏ idioms ទាំង 5 idioms ទី 1 បាទគឺ hearts and home បាទ hearts and home នឹងមានន័យថាគឺសំដៅទៅដល់ផ្ទះឬក៏គ្រួសារឬក៏គ្រួសារនៅឯផ្ទះបាទអញ្ចឹងវាមានឧទាហរណ៍ដូចខាងក្រោមបាទគឺ when I was living in Japan there was nothing I miss so much as earth hearts and home បាទគឺនៅពេលដែលខ្ញុំ បាទបានកំពុងរស់នៅឯប្រទេសជប៉ុនបាទគឺគ្មានអ្វីបាទ there was nothing គ្មានអ្វី I miss so much បាទដែលខ្ញុំនឹកបំផុត as នៅទីនេះគឺប្រែថាដូចជាបាទ as heart and home បាទគឺដូចផ្ទះបាទនឹងបេះដូងដែរបាទឬក៏ ផ្ទះនឹងគឺជាបេះដូងរបស់ខ្ញុំតែម្ដងគឺគ្រួសារបាទគឺមានន័យសំដៅដល់គ្រួសារអញ្ចឹងម្ដងទៀតបាទគឺ when I was living in Japan there was nothing I miss so much as heart and home បាទគណៈពេលដែលខ្ញុំរស់នៅក្នុងប្រទេសជប៉ុនបាទបានរស់នៅក្នុងប្រទេសជប៉ុន there was nothing but មានអ្វីទេបាទ I miss so much គឺมันមានអ្វីដែលខ្ញុំនឹកខ្លាំងបាទ as heart and home as នឹងគឺដូចឬក៏ស្មើបាទ as heart and home គឺមានន័យថាដូចផ្ទះរបស់ខ្ញុំទេដូចគ្រួសាររបស់ខ្ញុំទេបាទ ចូលទៅដល់ idioms ទី 2 បាទគឺkeep in touch បាទ keep in touch keep in touch គឺមានន័យថារក្សាទំនាក់ទំនងជាមួយនរណាម្នាក់បាទគឺភាសាអង់គ្លេសគេថា to maintain contact with another person បាទ to maintain contact with another person បាទ contact នឹងមានន័យថាទំនាក់ទំនងបាទ maintain នឹងរក្សាបាទ ចឹងនេះចូលមើលឧទាហរណ៍របស់គ្នាបាទគឺ make sure you keep in touch បាទ I want to hear all about your time in Paris. Make sure you keep in touch. I want to hear all about your time in Paris. គឺប្រែថា make sure នឹងគឺត្រូវតែប្រកាសថាបាទ make sure ត្រូវតែប្រកាសថា you keep in touch គឺអ្នកនឹងរក្សាទំនាក់ទំនងបាទអ្នករក្សាទំនាក់ទំនង I want to hear all about your time បាទគឺមានន័យថាខ្ញុំចង់ដឹងអំពីពេលវេលាបាទឬក៏សកម្មភាពទាំងអស់បាទរបស់អ្នកនៅក្នុងទីក្រុងប៉ារីសបាទប៉ារីសទីក្រុងរបស់បារាំងប្រទេសបារាំងប៉ារីស I want to hear all about your time in Paris មានន័យថាខ្ញុំចង់លឺបាទគ្រប់ ពេលវេលាគ្រប់សកម្មភាពរបស់អ្នកទាំងអស់នៅក្នុងទីក្រុងប៉ារីសបាទ ចឹងចូលទៅដល់ idioms ទី 3 បាទគឺ fish to fry fish to fry បាទ ចឹង fish to fry មានន័យថាគឺបញ្ហាដែលត្រូវដោះស្រាយបាទមិនមែនសំដៅទៅដល់ត្រីទេបាទមិនមែនទេគឺ fish នៅទីនេះគឺចង់និយាយជាប្រៀបធៀបទៅជាបញ្ហាបាទ fish to fry បើយើងប្រែត្រង់គឺជាត្រីបាទប៉ុន្តែនៅទីនេះគឺជាបញ្ហាដែលត្រូវដោះស្រាយបាទគឺ matters to deal with បាទ matters នឹងគឺបញ្ហា deal នឹងគឺការដោះស្រាយហ្នឹងហើយបាទ ហើយគេប្រាប់ផងដែរបាទថា often used in the phrases បាទ bigger fish to fry គឺជាទូទៅបាទ often used ជាទូទៅប្រើនៅក្នុងឃ្លា bigger គឺគេបន្ថែមពាក្យថា bigger ពីមុខទៀតបាទ
bigger ឬក៏ other fish មានន័យថាបញ្ហាធំជាងនេះបាទដែលត្រូវដោះស្រាយឬក៏បញ្ហាផ្សេងបាទដែលត្រូវដោះស្រាយ other fish to fry ឥឡូវយើងចូលមើលឧទាហរណ៍ទាំងអស់គ្នាបាទគឺនៅទីនេះឃើញរូបជាត្រីបាទប៉ុន្តែអត្តន័យគឺការដោះស្រាយបញ្ហាទេបាទអញ្ចឹង I can't deal with this right now I can't deal with this right now I've got bigger fish to fry បាទ I've got bigger fish to fry មានន័យថា I can't deal with this right now មានន័យថាខ្ញុំមិនអាចបាទដោះស្រាយវាឥឡូវនេះបានទេបាទខ្ញុំមិនអាចដោះស្រាយរឿងនេះបាទឥឡូវនេះបានទេ I've got bigger fish to fry មានន័យថាខ្ញុំមានបញ្ហាធំជាងនេះបាទដែលត្រូវដោះស្រាយណាខ្ញុំមិនអាចដោះស្រាយអាហ្នឹងបានទេបាទ I've got bigger fish to fry បាទ I've got មកពីពាក្យថា I have បាទបងប្អូន I have got bigger fish to fryបាទឥឡូវយើងចូលមកមើលបាទឧទាហរណ៍ទី2បាទឧទាហរណ៍ទី2របស់ fish to fry បាទគឺ Susie did bring me the latest report បាទ Susie did bring me the latest report but I've got another fish to fry at the moment បាទ Susie did bring me the latest report ប្រែថា Susie បានបាននាំយកបាទនៅរបាយការណ៍ចុងក្រោយមកឲ្យខ្ញុំបាទ bring me មករបាយការណ៍ចុងក្រោយមកឲ្យខ្ញុំ but I've got another fish to fry ប៉ុន្តែបាទខ្ញុំមានបញ្ហាដែលត្រូវដោះស្រាយផ្សេងទៀតបាទនៅពេលនេះអញ្ចឹងខ្ញុំមិនអាចធ្វើឯកសារនោះបានទេបាទរបាយការណ៍នោះបានទេគឺខ្ញុំមាន I've got another fish to fry at the momentគឺខ្ញុំមានបញ្ហាដែលត្រូវដោះស្រាយផ្សេងទៀតនៅពេលនេះបាទបាទចូលដល់ idioms ទី4បាទគឺ lose your head បាទ lose your head នឹងគឺមានន័យថាគឺมันអាចគ្រប់គ្រងអារម្មណ៍បាទมันអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានបាទ to lose one composure បាទ composure នឹងគឺការស្ងៀមស្ងាត់បាទហើយact emotionally or irrationally គឺធ្វើអ្វីមួយដែលស្របទៅតាមអារម្មណ៍បាទគឺហើយឬក៏គ្មានហេតុផលតែម្ដងបាទគឺ lose your head បាទ lose your head អញ្ចឹងយើងចូលមកមើលឧទាហរណ៍បាទនៅក្នុងរូបនេះគឺ snow បាទ snowman គេល្មោតក្បាលមែនទែនប៉ុន្តែអត្ថន័យបកប្រែមកគឺមិនមែនរបូតក្បាលទេបាទគឺមិនមែនដាច់ក្បាលទេគឺមានន័យថាมันអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានគឺបាទ I am sorry បាទ I'm sorry I lost my head out there បាទ There's no excuse for what I said បាទ I'm sorry I lost my head out there នៅទីនេះប្រែថាខ្ញុំសុំទោសបាទខ្ញុំមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបាននៅទីនោះបាទ out there មានន័យថានៅទីនោះបាទនៅខាងក្រៅនោះបាទ out there there's no excuse for what I said បាទ there's នឹងមកពីពាក្យថា there is បាទ there's no excuse គឺគ្មានខ្ញុំបាទគឺគ្មានការតវ៉ាអីទេបាទគឺគ្មានការដោះស្រាយឬក៏ចង់និយាយថានិយាយរួចខ្លួនអីទេបាទ excuse ហ្នឹងគឺមិនតវ៉ាទេ for what I said បាទសម្រាប់អ្វីដែលខ្ញុំបាននិយាយបាទ I'm sorry I lost my head out there's no excuse for what I said បាទអូខេចូលមកដល់បាទ idioms ទី5បាទ man of his word បាទនេះគឺជា favorite របស់ខ្ញុំតែម្ដងបាទគឺខ្ញុំចូលចិត្តប្រយោគនេះបាទគឺ man of his word បាទគឺមានន័យថាបុរសដែលរក្សាពាក្យសច្ចៈបាទបុរសដែលសច្ចៈដែលរក្សាពាក្យសច្ចៈគឺ a man who can expect it to keep his promises បាទ
A man who can be expected to keep his promises. មានន័យថាបុរសដែលអាចបាទរំពឹងបានថានឹងរក្សាបាទការសន្យារបស់គាត់បាទគឺនិយាយទៅបុរសដែលរក្សាពាក្យសច្ចៈបាទយើងចូលមកមើលឧទាហរណ៍បាទអូខេគឺ Bob I'm a man of my word បាទ if I tell youI'll be at your house tomorrow morning at 10. Then that's when I'll be there. Ba. Long tiet ba. Bob, I'm a man of my word. If I tell you I'll be at your house tomorrow morning at 10, then that's when I'll be there. Ba. Ni mean nei tha bo ro mne nung kot prab Bob tha ba.I'm a man of my word មានន័យថាខ្ញុំគឺជាបុរសដែលរក្សាពាក្យសច្ចៈបាទអញ្ចឹងបាទ if បាទ I tell you I'll be at your house មានន័យថា tomorrow បាទគឺប្រសិនបើខ្ញុំប្រាប់អ្នកបាទ if I tell you បាទ I'll be at your house ថាខ្ញុំនឹងទៅដល់ផ្ទះរបស់អ្នកនៅថ្ងៃស្អែកបាទ tomorrow morning ដល់ព្រឹកស្អែកបាទat 10 បាទមានន័យថានៅម៉ោង10បាទ then ដូច្នេះបាទដូច្នេះ that's when I'll be there ដូច្នេះពេលនោះហើយគឺជាពេលដែលខ្ញុំទៅដល់បាទគឺមិនលើសមិនខ្វះទេបាទគឺ if ប្រែថាប្រសិនបើទីនេះបាទហើយ then ប្រែថាដូច្នេះបាទ Bob I'm a man of my wordIf I tell you I'll be at your house tomorrow morning at 10, then that's when I'll be there. Bye.